កុំមើលងាយអ្នកក្រសេដ្ឋីម្នាក់ក្លែងខ្លួនជាអ្នកក្រទៅសួរសុខទុក្ខសាច់ញាតិនៅស្រុកកំណើតតែពួកគាត់បែរជាធ្វើបែបនេះដាក់គាត់ទៅវិញបងប្អូនជាទីគោរពរាប់អានសេដ្ឋីម្នាក់គាត់គិតថាការដែលធ្វើជាអ្នកក្រគឺជាមិត្តភាពពិតប្រាកដសម្រាប់រោគដែលអ្នកស្មោះស្ម័គ្រជាមួយនឹងយើងហើយនៅក្នុងសកម្មភាពមួយនេះគាត់បានតែងខ្លួនយ៉ាងកត្រោកតត្រាក់បាទដើម្បីទៅសួរសុខទុក្ខបងប្អូនមិត្តភ័ក្តិនៅស្រុកកំណើតប៉ុន្តែបើអ្នកខ្លះក៏ដូចជាបងប្អូនមួយចំនួនមិនស្ដីមិននិយាយរោគនោះទេដោយខ្លាចគាត់ទៅសុំប៉ុន្តែមានមិត្តភ័ក្តិគាត់ម្នាក់ស្រឡាញ់គាត់ខ្លាំងណាស់រត់អោបគាត់អ្នកដែលទទួលបានភាពជោគជ័យនៅក្នុងជីវិតបាននៅជុំវិញខ្លួនរបស់ពួកគេតែងតែមានមនុស្សពាក់មុខចូលទៅរកផលប្រយោជន៍ដើម្បីប្រយោជន៍ផ្សេងៗហើយមនុស្សប្រភេទនេះគឺមានច្រើនណាស់ស្ទើរតែចែកមិនដាច់ពីគ្នាមិនដឹងថាអ្នកណាស្មោះត្រង់អ្នកណាបាបមិត្តភក្តិពិតប្រាកដអ្នកណាបោកស៊ីនោះទេបរិមម្នាក់នេះមានឈ្មោះថាឈិនជីនបាទជាក្មេងស្រុកស្រែម្នាក់ក្រីក្រលំបាកបានចេញទៅធ្វើការនៅទីក្រុងទទួលបានភាពជោគជ័យនៅក្នុងជីវិតខ្លាចតែជាអ្នកមានប្រាក់ស្ដុកស្ដម្ភនៅពេលដែលទទួលបានភាពជោគជ័យក្នុងជីវិតបែបនេះគាត់ក៏បានសម្រេចចិត្តវិលត្រឡប់ទៅសួរសុខទុក្ខសាច់ញាតិបងប្អូននៅឯស្រុកកំណើតដែលគាត់ចង់ដឹងថាជីវភាពរស់នៅយ៉ាងម៉េចដែរបាទទៅហើយគាត់ក៏បានបាទចុះទៅដល់ហើយជួយបើគាត់នៅក្នុងលំនៅឋានជួបជាមួយនឹងបើបងប្អូនដូចពីមុនព្រោះថាចង់ដឹងថាសាច់ញាតិបងប្អូនបាននឹងមិត្តភ័ក្តិរបស់ពួកគាត់មានប្រតិកម្មយ៉ាងណាខ្លះការវល់ត្រឡប់របស់គាត់នៅក្នុងគ្រានេះធ្វើឲ្យគាត់មានអារម្មណ៍ថាខុសច្រើននៅពេលដែលឃើញស្ថានភាពរស់នៅរបស់មនុស្សនៅក្នុងគ្រួសារពេលជួបជុំបងប្រុសបាទច្បងគាត់បានសាកសួរអំពីបញ្ហាការរស់នៅទើបដឹងថាម៉ែនឹងសុខចិត្តលក់ផ្ទះដើម្បីយកប្រាក់ឲ្យកូនប្រុសពៅរបស់គាត់ចំណែកឯបងប្រុសច្បងរបស់គាត់វិញនៅតែក្រលំបាកដដែលពេលសួរសុខទុក្ខអ្នកម្ដាយបាទជារឿងមួយគួរឲ្យខូចចិត្តបាទកាន់តែខ្លាំងម្ដាយរបស់គាត់បានដួលទៅក្នុងបាទបន្ទប់ទឹកនឹងបាត់បង់ការចងចាំហើយបងប្រុសច្បងបើគ្មានលទ្ធភាពចិញ្ចឹមមើលថែគាត់ទេព្រោះគាត់ទទួលបានបន្ទុកចិញ្ចឹមគ្រួសាររបស់ខ្លួនបើគាត់បួននាក់ទៀតដូច្នេះហើយគាត់ក៏បានបញ្ជូនម្ដាយទៅមជ្ឈមណ្ឌលជនចាស់ជរានោះធ្វើឲ្យគាត់បានមានអារម្មណ៍ថាខុសខ្លាំងណាស់ដែលត្រឡប់មកស្ដាយម្ដាយយឺតពេលទៅហើយម្ដាយដែលបាត់ការចងចាំគាត់បានបាទសោកស្ដាយយ៉ាងខ្លាំងមិនគួរណាមានស្ថានភាពបែបនេះបន្ទាប់មកគាត់ក៏បានទៅសួរសុខទុក្ខប្អូនប្រុសបាទហើយបានឃើញថាស្ថានភាពគ្រួសាររបស់ប្អូនប្រុសគឺល្អខ្លាំងណាស់បាទមានផ្ទះធំស្កឹមស្កៃនឹងគាត់នឹងគិតឆ្ងល់នៅក្នុងចិត្តថាហេតុអ្វីបានជាប្អូនប្រុសមិនយកម៉ែទៅជួយមើលថែបាទទាំងដែលម៉ែសោកចិត្តលក់ផ្ទះសម្បែងលក់ទ្រព្យសម្បត្តិមុខរបរគ្រប់យ៉ាងឲ្យប្អូនប្រុសពៅប៉ុន្តែប្អូនប្រុសពៅបែរជាឆ្លើយថាទាំងទឹកភ្នែកខ្ញុំបំងបំរុងនឹងទៅបងប្រុសច្បងនឹងបានធ្លាប់មើលថែម៉ែហើយចុះបងឯងបាត់មុខទៅណាមិនក៏មិនដែលមើលម៉ែឡើយនោះដែលជារឿងមួយគួរឲ្យសោកស្ដាយប៉ុន្តែទោះបីជាយ៉ាងណាប្អូនប្រុសពៅថាបងមិនដែលមើលម៉ែទេហើយបងកំចង់បាទថាឲ្យខ្ញុំហើយនៅក្នុងនោះផងដែរប្អូនប្រុសពៅនិយាយទាំងមិនសមរម្យហើយសួរទៀតថាតើបងឯងបាត់ទៅណាសេដ្ឋីរុកនោះប្រាប់ថាបងទៅទីក្រុងដើម្បីធ្វើការរុកស៊ីហើយបងទៅទីក្រុងមិនក៏គ្មានអ្វីសោះគឺជារឿងមួយគួរឲ្យសោកស្ដាយប៉ុន្តែដោយសារតែបើរឿងនេះប្អូនប្រុសពៅហាក់បីដូចជារើសអើងចំពោះបើបងប្រុសខ្លួនឯងនិយាយមិនយូរប៉ុន្មានក៏ឲ្យបងប្រុសចេញពីផ្ទះនេះតែម្ដងលទ្ធផលមួយទៀតបើបងប្រុសរូបនេះក៏បានទៅជួបបាទជាមួយនឹងបងធំបងប្រុសធំដែលជាបងបង្កើតរបស់សេដ្ឋីរូបនេះពេលដែលទៅជួបឃើញជីវភាពក្រលំបាកបែបនេះហើយគាត់បានរត់មកអោបប្អូនប្រុសទ
tang day sro lang, tang day rum perp, no pet of own mock mock wing. Hind the clung no pong night bong pro tomman to tool band a white beam at nine new day. Goo mean tie can cut comprang pride look see clun ang. Pontai chee with paper of bokwat monsola or prosad do chip on proper lie. We pro tie away a white and ah. Drop some bad madai mean than aku through band procol of own proper to high. Niki chiru mui, bad dam a die a poke, sralank him and smile. Doy sralank own poichran chink bong tom. Nakum no high bong tom band dot mock out, bab own can own prod them mock with the crong that chis a tie clan crunching at crony. So stock top own half own choke theatrum trunny jay bab goosum. Bab nukra look near bong own out cross out. One tie chichong cry. Own pro rook knee, got man for doll on no mood no tom. Good loy mood by tom yoke out bong tom rook zee. No crung no pong nine a pet a king by knee. Own proper turb rot mokrook bong wing twirled no tom a die. One time an actor root no day. Nicky cheek car pet mock now by yoke law all type of no. But do you know for a mini mean penang. Now by the two band of poor mint to my one time tip some subscribe and like.